សូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរ Channel នេះខ្ញុំសូមនាំអារម្មណ៍បងប្អូនទាំងអស់គ្នាចាមកតាមដាននៅព័ត៌មានដែលតាក់ទងជាមួយនឹងតារានិងការកំសាន្តចាដែលមានចំណងជើងថាគូឲ្យស្រឡាញ់ណាស់អ្នកអង្គម្ចាស់ក្សត្រីតូចរោដំជេណាចាឡើងច្រៀងបទប្រពៃណីបង្ហាញកាយវិការគូឲ្យខ្នាញ់ចាប្រិមិត្តជាច្រើនប្រកាសជាបានជ្រាបរួចមកហើយថាចាមួយរយៈពេលចុងក្រោយនេះចាឃើញថាតារាវ័យក្មេងដែលមានជាប់ខ្សែស្រឡាយរាជវង្សចាអ្នកអង្គម្ចាស់ក្សត្រីតូចរោដំជេណាកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីបណ្ដាអ្នកគាំទ្រជាច្រើនចានេះពេលនេះដែរតារាវ័យក្មេងរូបនេះក៏តែងតែលេចមុខនៅក្នុងកម្មវិធីជាច្រើនធ្វើឲ្យអ្នកគាំទ្រជាច្រើនចាពេញចិត្តយ៉ាងខ្លាំងក្រោយបានឃើញពីទេពកោសលដ៏ល្អរបស់ទ្រង់ចាស្ដែងការពីពេលថ្មីថ្មីនេះចាព្រះអង្គម្ចាស់ក្សត្រីតូចបានជាងឡើងកម្មវិធីសង្ក្រាន្តនៅក្នុងសាលារៀនមួយចាដែលធ្វើឡើងយ៉ាងអធិកធមមានមនុស្សជាច្រើនបានចូលរួមទស្សនាចាដោយក្នុងនោះព្រះអង្គម្ចាស់ក្សត្រីបានធ្វើការច្រៀងនៅក្នុងបទប្រពៃណីខ្មែរកន្ទ្រឹមខែចែកចារិបានបង្ហាញសម្លេងយ៉ាងពីរោះគួរឲ្យសរសើរអមជាមួយនឹងកាយវិការមុខមាត់យ៉ាងគួរឲ្យខ្នាញ់ផងដែរចាតាមរយៈសកម្មភាពវីដេអូការច្រៀងមួយនេះរបស់ត្រង់បានធ្វើឲ្យអ្នកគាំទ្រជាច្រើនពិតជាពេញចិត្តយ៉ាងខ្លាំងសារតគ្នារាប់ពាន់ដងដែលអ្នកអង្គម្ចាស់ក្សត្រីនៅក្មេងប៉ុណ្ណឹងសោះតែមានដងសិល្បៈគួរឲ្យសរសើរចា